អតនជនជំងឺមកកាន់ក្រុមការងារតាមបណ្ដាខេត្តដែលជាដំបូងនេះគឺផ្ដោតទៅលើឈើក្រញូងរាប់តម្លៃរាប់សិបម៉ឺនដុល្លារទៅបានវោហ្វើអញ្ចឹងឯអ្នកសារព័ត៌មានទទួលរងនឹងការប្រមាថពីអ្នករកស៊ីឈើក្រញូងឈើក្រញូងកំពុងតែវោហ្វើហើយអ្នកសារព័ត៌មានត្រូវបានទទួលការប្រមាថពីអ្នករកស៊ីជួញដូរឈើក្រញូងអញ្ចឹងជាបាសព័ត៌មាននេះសូមជួបជាមួយលោកហៀងថៃបាទសូមជំរាបសួរលោកហៀងថៃបាទបាទសូមជំរាបសួរលោកសរ៉ាន់សូមជំរាបសួរកញ្ញាម៉ាលនីសូមគោរពតអតនជនស៊ីជំងឺក្នុងបាទចាជំរាបសួរលោកថាលោកថាតើករណីបង្ក្រាបឈើកញ្ញូងនេះយ៉ាងម៉េចដែរហើយហេតុអ្វីបានជាអ្នកសារព័ត៌មានត្រូវជាអ្នកឈ្មោះនឹងគាត់ជេរប្រមាថទៅវិញចាបាទបន្ទាប់ពីបណ្ដាញសារព័ត៌មាននានាបានផ្សព្វផ្សាយអំពីករណីសមត្ថកិច្ចចម្រុះបានចុះទៅពតនឹងបង្ក្រាបក្លាំងស្ទប់ឈើកញ្ញូងមួយចំណែកស្ថិតនៅក្នុងភូមិបោះថ្លន់ឃុំស្វាយជាតិចំការលើខេត្តកំពង់ចាមដែលមានម្ចាំងឈ្មោះម៉ាំងជារួចមកនៅព្រឹកម្សិលមិញនេះនៅក្នុងបាទវិញខណ្ឌរដ្ឋបាលព្រៃឈើខេត្តកំពង់ចាមគឺបានលោកព្រះរាជអាជ្ញារងលោកនាយខណ្ឌរដ្ឋបាលព្រៃឈើរួមទាំងមន្ត្រីពាក់ព័ន្ធដទៃទៀតបានចាត់ដានធ្វើការវាស់វែងឈើទាំងនេះទៅតាមប្រភេទខ្នាតផ្សេងៗគ្នាដែលមានកម្រាស់ហ្នឹងខ្លះក្រាស់ខ្លះស្ដាលអញ្ចឹងទៅហើយមានវែងនិងខ្លីហើយបន្ទាប់ពីធ្វើការវាស់វែងរួចក៏មានការរុញតាមរទេះដើម្បីយកទៅរក្សាទុកនៅក្នុងបន្ទប់មួយកន្លែងស្ថិតនៅក្នុងខណ្ឌរដ្ឋបាលព្រៃឈើផងដែរប៉ុន្តែចំនួនម៉ែត្រគីបឬតងន់ប៉ុណ្ណាគឺមិនទាន់បានដឹងនៅឡើយទេដោយសារមន្ត្រីរដ្ឋបាលព្រៃឈើកំពុងធ្វើការបូកសរុបបាទហើយអ្វីដែលកត់សម្គាល់មួយទៀតបន្ទាប់ពីសពដៃករណីពាត់ចាប់ឃ្លាំងស្ទប់ឈើឈើកញ្ញុំនេះដែរគឺថាកាលពីម្សិលមិញនេះអ្នកយកព័ត៌មានទូទាស់អបរាម្នាក់ថាបានរងការជេរប្រមាថតាមទូរស័ព្ទពីក្រុមឈ្មោះរកស៊ីឈើកញ្ញុំម្នាក់ឈ្មោះផ្សាយមេងឡាយជាមន្ត្រី PM សាក់ពីសកពងទៀនផងដែរហើយក៏មានបញ្ជីឈ្មោះនៅក្នុងតុលាការផងដែរពាក់ព័ន្ធនឹងករណីបញ្ជីឡានឈើរបស់ខ្លួនបុកជាមួយឡានមេត្រីនៅពេលកន្លងទៅបាទហើយតែកទៅនឹងបញ្ហាជាប្រមាថអ្នកសារព័ត៌មានទូទាស់អបតារូបនេះដែរគឺថាគាត់នឹងក្រងដាក់ពាក្យបណ្ដឹងទៅកាន់តុលាការពីបទជេរប្រមាថដោយថាមានការប៉ះពាល់ទៅអារម្មណ៍ធនខុសទៅដល់រូបគាត់បាទអូបាទចុះអលោកថាច់មានអ្វីចង់បញ្ជាក់បន្ថែមលម្អិតទាក់ទងបញ្ហានេះដើម្បីជូនដល់ទស្សនិកជនដែរទេបាទបាទគួរបញ្ជាក់បន្ថែមផងដែរថាបើតាមប្រភពព័ត៌មានគួរឲ្យទុកចិត្តបានឲ្យដឹងថាឃ្លាំងស្តុកឈើកញ្ញុំខាងលើដែលមានម្ចាស់ឈ្មោះម៉ាំងជាហ្នឹងគឺជាមន្ត្រីអាវុធហានផ្ទៃប្រទេសហើយនៅក្នុងឡានជីដែលបាក់ពួកយ៉ាងនេះបានរត់ចោលឡានក៏មានផ្លាក logo អាវុធហាននៅខាងក្នុងនេះដែរបាទហើយចំណែកឈ្មោះហេងហៅផោក៏ជាឈ្មោះរកជាកញ្ញូផងដែរក៏មានធ្លាប់មានតំណោះអំពើសង្ខាជាមួយស្រីកំណាន់របស់ខ្លួនបាទសរុបជារួមគឺថាអ្នកដែលបានរៀបរាប់ខាងលើគឺសុទ្ធតែមានភាគហ៊ុននឹងរកស៊ីជាមួយអុកញ៉ាម្នាក់ឈ្មោះលីជុនអ៊ូផងដែរបាទតែទោះជាយ៉ាងណាក៏ដោយតាមរយៈ CMC ក្នុងពោឲ្យសមត្ថកិច្ចនិងស្ថាប័នតុលាការធ្វើយ៉ាងណាវេកមុខរកអ្នកស៊ីរកស៊ីឈើកញ្ញូខាងលើឲ្យបានអមរជាតិការតាមផ្លូវច្បាប់បាទបាទហើយលោកថាចុះលោកថាមានបានតាក់ទងទៅមេបញ្ជាការអាវុធហត្ថប្រចាំខេត្តនឹងដែរទេពាក់ព័ន្ធនឹងមន្ត្រីរបស់ខ្លួនមានថាមានពាក់ព័ន្ធនឹងការជួញដូរឈើកញ្ញុងនេះបាទបាទទីនទីកំពង់ចាមពុំបានតាក់ទងទៅលោកមេបញ្ជាការអាវុធហត្ថខេត្តកំពង់ចាមបាននៅឡើយទេហើយសម្រាប់ព័ត៌មានពាក់ព័ន្ធទាំងនេះខ្ញុំបាននឹងតាក់ទងទៅគាត់ដើម្បីបកស្រាយឲ្យទស្សនិកជនបានដឹងផងដែរបាទមានធម្មតាទេដែលមន្ត្រីអាវុធហត្ថមានតាំងពីថ្នាក់ក្រោមរហូតដល់
មេបញ្ជាការរងបាទហើយរកស៊ីឈើនឹងហើយប្រើឈ្មោះសិតតាយកអំណាចពេលអំខាត់មកប្រើទៀតមិនធម្មតាទេណាបាទយើងរងចាំមើលមើលមន្ត្រីអាវុធហត្ថដល់ពេលអញ្ចឹងវាខូចដល់ស្ថាប័នអាវុធហត្ថដទៃទៀតដែលគាត់ល្អដូចទៅឥឡូវមេបញ្ជាការខេត្តកំពង់ចាមនេះអាវុធហត្ថនេះគាត់ល្អតែគាត់ទៅស្អុយឈ្មោះតាមពួកហ្នឹងហើយគាត់អត់មានបានផលប្រយោជន៍សោះបាទហើយចាំដល់បើបន្ទូបន្ទុកខកំហុសគាត់អញ្ចឹងសង្ឃឹមថាថ្នាក់លើជាពិសេសមេបញ្ជាការខេត្តលោកដែលមានវិធានការចំពោះកូនចៅខ្លួននៅអង្គភាពនេះបើមិនមានវិធានការគេប្រជាពលរដ្ឋអាចនឹងយល់ខុសថាគាត់នឹងរួមដៃគ្នាហើយបើគាត់អត់មានវិធានការមិនអញ្ចឹងធម្មតាប្រហែលគេប្រាប់ថានេះចោលហើយអត់ចាប់គេមិនប្រាប់គេថាអូដៃគ្នាហ្មងអញ្ចឹងបាទដូចពាក្យថាត្រីមួយកន្ត្រកស្អុយមួយស្អុយអញ្ចឹងយើងដកតែត្រីដកតែមួយស្អុយចេញទៅហ្នឹងបាទកុំឲ្យប៉ះពាល់នេះដកហើយត្រូវដាក់វិន័យមកតាមក្រក្រមអាវុធហត្ថយើងទៅព្រោះថាមានវិន័យណាអាវុធហត្ថឥឡូវសិលវិន័យដោយឯកឧត្តមមេដឹកនាំសាធារខាគាត់បានមានភាសាថាអាវុធហត្ថណាធ្វើខុសត្រូវទទួលវិន័យហើយអាចមានប្រឈមមុខធ្វើទោសទណ្ឌផ្សេងៗដើម្បីកុំឲ្យប៉ះពាល់ដល់មុខមាត់អាវុធហត្ថបាទព្រោះអាវុធហត្ថនេះឯកឧត្តមសេនីយ៍សាធារខាលោកខំប្រឹងប្រែងស្ដារអាវុធហត្ថចង់ងាប់បងថ្ងៃគឺអាវុធហត្ថលោយឥឡូវអាវុធហត្ថនៅណាក៏ជាប្រកបរសាដែរនៅក្រុមវិន័យក្រក្រមរបស់គាត់ណាហើយបើអស់លោកមកធ្វើអញ្ចឹងវាខូចស្ថាប័នគេទាំងមូលហើយគេម៉ៃទាំងអស់ហ្នឹងព្រោះតែពាក្យអាវុធហត្ថមួយម៉ាត់គឺប៉ះពាល់ទៅដល់ទាំងអស់បាទអញ្ចឹងបកគលមួយកុំធ្វើឲ្យខូចទៅដល់បកគលដទៃទៀតបាទសូមអរគុណលោកហៀងថាច់បាទចាគុណច្រើនបាទសូមអរគុណលោកសារ៉ាន់សូមជំរាបលាកញ្ញាម៉ាលីនីបាទ